ស្រីអ្នកគ្នាថ្ងៃនេះគឺខ្ញុំណែនាំអ្នកនរគ្នាមកស្គាល់ប្រភេទត្រីមួយដែលខ្ញុំមានស្រាប់គឺនៅក្នុងទូរបស់ខ្ញុំផ្ទាល់ហ្មងគឺជាប្រភេទ Red Mosaic ដែលខ្ញុំធ្លាប់បាន review ពីមុនមកគឺជាប្រភេទពូជត្រីដែលផ្សេងផ្សេងគ្នាអញ្ចឹងណាហើយប្រភេទ Red Mosaic នេះគឺវាស្អាតហ្មងគេអាចហៅវាម្យ៉ាងទៀតថា Fancy Coffee គឺជាប្រភេទត្រីដែលមានពណ៌ច្រើនអញ្ចឹងណាហើយប្រភេទ Fancy ហ្នឹងក៏វាអាចមានពូជប្រភេទដែលក្រុមជុលដែរអ្នកនរគ្នាប្រភេទពូជទីកំជួលវាត្រង់ថ្លៃដែរតម្លៃវាចន្លោះពី5ដុល្លារទៅ8ដុល្លាររហូតដល់15តែសម្រាប់ពូជទីកំ7ពាន់នេះគឺតម្លៃវាធូរអ្នកនរគ្នាតែ3000អីយើងអាចទិញបានហើយហើយពេលដែលខ្ញុំយករូបទៅ research ហ្នឹងឯងមិញត្រង់វល់ដែរគឺខ្ញុំឆែកទៅវាមានច្រើនប្រភេទដែរអ្នកនរគ្នាពេលដែលវាកាត់មួយយ៉ាងទៀតប្រភេទ mosaic ដែរប៉ុន្តែគាត់ខ្លួនវាមានកលាកលាគេហៅវា dragon mosaicជុំមានឈ្មោះវាផ្សេងគ្នាជាមួយខ្ញុំតែរូបឲ្យអ្នកនរគ្នាអ្នកនរគ្នាពេលដែលកតុយវា Mosaic ចឹងហើយខ្លួនវាកលាទៀតគេហៅ Dragon Mosaic ហើយសម្រាប់ប្រភេទត្រីដែលខ្ញុំស្រឡាញ់គឺប្រភេទពណ៌បែបចឹងចឹងអ្នកនរគ្នាមានន័យថាវា multi color ចូលគ្នាហ្មងមានពណ៌ផ្សេងផ្សេងមិនចូលគ្នាវាបង្កើតចេញជាពណ៌មួយលក្ខណៈបែបអាចបន្តិចអីបន្តិចចឹងណាហើយខ្ញុំដាក់នេះខ្ញុំសង្ឃឹមថាវានឹងអាចបង្កើតបានកូនច្រើនចឹងណាហើយចេញមកប្រភេទចឹងចឹងពួកអីអាកូនតូចឯមុនដែលបង្កើតបានមកហ្នឹងខ្ញុំមិនដឹងថាវាកូនបោះមួយណាចឹងដោយសារនៅក្នុងហ្នឹងខ្ញុំដាក់ឈ្មោះ2អ្នកនរគ្នាហើយបច្ចុប្បន្នហ្នឹងគឺវាអត់ទាន់មាន color អត់ទាន់មានអីចឹងយើងអត់ដឹងថាតើកូនរបស់ឈ្មោះមួយណាចឹងឥឡូវយើងទៅមើលកូននឹងនរគ្នាមានអ្នកនរគ្នាគឺវានៅតូចដែរវាអាចនឹងចិត្តចេញពណ៌បើតាមខ្ញុំមើលទៅដោយសារវាថាមិនមែនតូចខ្លាំងវាគួរសមដែរអាចពាក់កដាលកូនដែរចឹងសង្ឃឹមថាពេលដែលធំបន្តិចវាជាកូនរបស់ពូជ Mosaic ហ្នឹងតែអត់អីពូជរបស់ផ្សេងក៏អូខេដែរពួកខ្ញុំឃើញពណ៌នៅក្នុងហ្នឹងក៏វាអាចថាទទួលយកបានណាត្រីផ្សេងអូខេអរគុណអ្នកនរគ្នាដែលបានទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់